បើអ្នកជាប្រធានអ្នកជាអ្នកទទួលខុសត្រូវក្នុងការសម្រេចចិត្តអ្នកត្រូវសម្រេចចិត្តភ្លាមភ្លាមក្នុងការយកមនុស្សអាក្រក់មនុស្សអែបអបមនុស្សធ្វើការមិនចោះសម្រងនឹងក្រុមចេញពីក្រុមអ្នកមិនអាចជ្រើសយកផ្លូវទុកមនុស្សទាំងពីរក្រុមនេះឲ្យនៅជុំគ្នាដោយចង់បានចំនួនគ្រប់ត្រូវច្រើននោះទេកាលណាអ្នកទុកមនុស្សអាក្រក់មនុស្សអែបអបមនុស្សសាំសូនមនុស្សមិនយល់ការហើយធ្វើខ្លួនដូចជាអ្នកចេះដឹងនៅក្នុងក្រុមនោះអ្នកនឹងបង្កការឈឺចាប់ការថប់ចិត្តខ្លាំងឡើងដល់មនុស្សល្អនៅក្នុងករណីមិនអាកាត់ទុកឲ្យមនុស្សមិនល្អនៅក្នុងក្រុមបង្កផលអាក្រក់នោះគឺជាការដេញមនុស្សល្អឲ្យចេញពីក្រុមឬជាការទុកជំងឺឲ្យក្រុមមានសុខភាពទ្រុឌទ្រោមហើយការអាកាត់យកមនុស្សធន់នេះចេញពីក្រុមគឺជាការព្យាបាលឲ្យក្រុមមានសុខភាពល្អហើយកុំច្រឡំថាមនុស្សពីក្រុមនេះអាចនៅជាមួយគ្នាបានដែលធ្វើឲ្យចំនួនអ្នកគ្រប់គ្រងការឡើងឲ្យសោះតែផ្ទុយទៅវិញវាជាការធ្វើឲ្យសុខភាពរបស់ក្រុមទ្រុឌទ្រោមទៅវិញទេ